យអ្នកទាំងអស់គ្នាសួស្តីសិស្សទាំងអស់គ្នានិងសួស្តីដល់ជនរួមភាសាបាទថ្ងៃនេះយើងជួបគ្នាទៀតហើយនៅក្នុងមេរៀនភាសាខ្មែរថ្នាក់ទី3ដល់មេរៀនទីប្រមាណកូនទី45បាទថ្ងៃនេះយើងនឹងរៀនដល់មេរៀនទី45 1ចំណងជើងថាបើជាអានដែរជីវភាពតាឈប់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 សូជីវធរណាកូនណាអានថាសូជីវធរបាទល្អណាស់កូនអញ្ចឹងកូនអានសាថ្មីទៅបងប្អូនគ្នាសុជីវធរតាមទីបាទតាមទីសាធិតណាបាទអញ្ចឹងនៅក្នុងហ្នឹងមានពាក្យគោលគោលសុជីវធរ1តាម1ទីសាធិរណៈ1មួយទៀតពាក្យគោលគោលកូនណាបាទអញ្ចឹងលោកគ្រូអាចបញ្ចូលបណ្ដាបណ្ដាកូនណាសុជីវធរបានន័យថាធរសភាវៈអ្វីដែលត្រូវត្រង់ជីវិតណាអ្វីដែលត្រូវត្រង់ជីជីវិតឲ្យប្រព្រឹត្តទៅឲ្យបានល្អអញ្ចឹងណាសុហ្នឹងគឺល្អហើយជីវៈហ្នឹងគឺជីជីវិតសរុបសក្តីទៅគឺធម៌ទាំងឡាយណារបៀបទាំងឡាយណាដែលនាំឲ្យដំណើរជីវិតបានល្អមានរបៀបរៀបរយប្រព្រឹត្តណាប្រព្រឹត្តទៅដោយធម៌មានគុណធម៌មែនទេសច្ចៈធម៌សតែជាអ្វីដែលត្រូវត្រង់ជីវិតនៅកូនណាបងប្អូនអញ្ចឹងយើងត្រូវការធម៌ទាំងអស់ហ្នឹងយើងមិនទាន់ដល់ជ្រៅតកតងនឹងសាសនាអីទេហ្នឹងគឺជាធម៌របស់មនុស្សអីគាត់មនុស្សសលោកធម៌របស់មនុស្សសលោកយើងត្រូវមានគុណធម៌យើងត្រូវចេះដឹងគុណនៅកូនណាគុណធម៌យើងត្រូវមានសច្ចៈធម៌បន្តថាទៀងត្រង់នៅកូនណាធម៌ដែលនិយាយអំពីភាពទៀងត្រង់ស្មោះត្រង់យុតិធរហ្នឹងក៏ភាពត្រឹមត្រូវយុតិធម៌គឺភាពត្រឹមត្រូវត្រូវហើយនឹងខុសត្រូវតែមានពីណីមានទោសមិនអញ្ចឹងណាទៅតាមកំហុសរីឯត្រូវគឺត្រូវបានយុតិធរគេថាអញ្ចឹងណាបាទគឺអាចតែឈ្នះព្រោះយើងត្រូវយើងមិនត្រូវទូកំហុសទេណាគេធ្វើបាបហើយគេចាប់ទៀតដូចវាមិនសមហ្នឹងណាគេបើយើងឲ្យយំហើយគេរស់រឿងយើងទៀតអាហ្នឹងមកន័យថាអយុតិធរចឹងធម៌មានច្រើនណាស់ចឹងយើងរៀនម្ដងមួយនេះគឺជាសុជីវធម៌តាមហ្នឹងមានថានៅកន្លែងណាតាមអីគេទីសាធារណៈកូនស្គាល់ទីសាធារណៈអត់ស្គាល់ស្គាល់ស្អីគេកូនកន្លែងហ្នឹងទីកន្លែងអីខ្លះទីហ្នឹងមានថាទីកន្លែងណាទីហ្នឹងទៅពេលសាធារណៈបានន័យថាដែលណាអីកូនដែលប្រើបានទាំងអស់គ្នាបាទចឹងទីសាធារណៈគឺជាទីកន្លែងដែលប្រើបានទាំងអស់គ្នាយើងថារបស់រត់ក៏បានយើងថារបស់ទាំងអស់គ្នាក៏បានដែរបាទរបស់ទាំងអស់គ្នាវត្តសុពីណាទៅវត្តបានខ្លះពីណាក៏ទៅបានសាលាពីណាទៅបានខ្លះពីណាក៏ទៅបានទៅរៀនបានទាំងអស់គ្នាបាទឲ្យតែមានអាយុគ្រប់អាយុចូលរៀនទៅនេះយើងទៅលេងសាលាក៏បានដែរអីហ៎បាទផ្លូវថ្នល់ពីណាប្រើបានខ្លះផ្លូវថ្នល់ណាបាទពីណាក៏ប្រើបានឲ្យតែមានអីជីដើរលើផ្លូវក៏បានដែរណាជីមានឡានជីឡានមានម៉ូតូជីម៉ូតូអញ្ចឹងបានន័យថាពីណាក៏ប្រើបានដូចគ្នាស្ពានផ្លូវអីហ្នឹងគឺសុទ្ធតែជារបស់សាធារណៈហើយទីសាធារណៈឬក៏ឧទាហរណ៍អញ្ចឹងមានសាលាមានវត្តមានផ្សារមានអីមែនណាយើងមានដូចយើងទៅទិញទៅណាអញ្ចឹងតើយើងត្រូវចេះអីខ្លះត្រូវមានសុជីធ້ອຍខ្លះនៅតាមទីសាធារណៈបាទអញ្ចឹងលោកគ្រូសូមបញ្ចូលទៅក្នុងមេរៀនយើងតែម្ដងនៅក្នុងមេរៀនរបស់យើងនេះបាទ
គេមានចំណុច3សំខាន់សំសំខាន់ណាកូនណាយើងជិតទុកដាក់ទាំងអស់គ្នាស្ដាប់បាទហើយឲ្យដឹងហើយអាចឆ្លើយជាមួយគ្រូពេលណាដែលអាចអញ្ចឹងធម្មតាមេរៀនមួយមាន3ចំណុចសំខាន់សំខាន់ទី1គេហៅថាចំណេះដឹងតែមើលតើកូនចេះដឹងអ្វីខ្លះគូនប្រាប់គូវិញមែនទេអញ្ចឹងចំណេះដឹងគឺសិស្សប្រាប់បានពីរបៀបសរសេរបាទប្រកបសរសេរយ៉ាងម៉េចយ៉ាងម៉េចណាជាពិសេសតាមអានត្រួតពិនិត្យត្រឹមត្រូវតាមរយៈការអានអត្ថបទហើយទី2បំនិនបំនិនសិស្សមានសមត្ថភាពក្នុងការសរសេរបានត្រឹមត្រូវអញ្ចឹងមេរៀនហ្នឹងគេចង់ឲ្យកូនចេះសរសេរបានត្រឹមត្រូវគេមានលំហាត់របស់គេគាត់ណាបាទនៅក្នុងមេរៀនហើយចុងក្រោយគេអេរិយាបទសិស្សមានទំនុកចិត្តក្នុងការសរសេរសរសេរតាមអានជាដើមត្រួតពិនិត្យបានត្រឹមត្រូវសរសេរឲ្យ complete ត្រួតពីពិនិត្យបាទហើយនឹងបាទនេះអេរិយាបទនេះណាអនុវត្តនៅក្នុងជីវភាពរស់នៅទៅវិញកូនចេះដឹងជាងមុនកូនចេះគួរសមជាងជាងមុនមែនទេយើងកាន់តែច្រើនយើងចេះកាន់តែច្រើនចេះអាស្រ័យលើអីកូនទាំងអស់គ្នាបាទអត់ទេចង់និយាយថាពេលយើងចេះហើយពេលយើងមិនទាន់ចេះយើងវាទីចេះពេលយើងចេះហើយយើងបង្ហាញថាយើងចេះបានដោយសារទៅលើអីការធ្វើការអនុវត្តធ្វើបានអនុវត្តបាននឹងបានគេហៅថាចេះបងប្អូនគ្នាទៅណាបាទហ្នឹងបានបង្ហាញថាយើងចេះដើម្បីចេះយើងរៀនចុះពេលរៀនចេះហើយយើងធ្វើម៉េចណាគឺមានតែការធ្វើការប្រើប្រាស់ការអនុវត្តប្រចាំថ្ងៃនឹងបានបង្ហាញថាយើងចេះបាទអ្នកខ្លះគាត់មានសញ្ញាបត្រគាត់ចេះដឹងច្រើនគាត់រៀនច្រើនចប់ថ្នាក់ខ្ពស់ខ្ពស់តែរបៀបរស់នៅរបស់គាត់អត់បង្ហាញបាទគាត់ធ្វើអីជាងាយងាងមែនទេបើបោលឿនពេកចុះភ្លេឮឮពេកអត់គោរពគេរូបឯងណាដូចមានតែឯងណាអាហ្នឹងបានន័យថាគាត់អត់មានចំណេះដឹងគាត់អត់មានអេរិយាបទទេណាគាត់ណាបាទអញ្ចឹងយើងរៀនឲ្យចេះជាងហ្នឹងបាទអឺសម្រាប់បាទគេកាពះហើយជាម៉ងរត់គាត់ដាក់កែនៅលើតុកទៅបើសិនជាម៉ងរត់ណាហើយរំលឹកមេរៀនចាស់បាទមុននឹងចូលទៅនាំកូនអានលោកគ្រូសួរមេរៀនចាស់សិនមេរៀនចាស់មេរៀនទីម៉ាកូនទី45បាទ45អំពីស្អីគេកូនបងប្អូនណាបាទតែសេចក្តីគឺចំណងជើងថាពណ៌នីពីទីកន្លែងអំពីទីកន្លែងទីកន្លែងណាទៅដែលអត្ថបទនឹងគេយកមកនិយាយកូនអត្ថបទមេរៀននឹងទីកន្លែងណាបាទសារៈមន្ទីរជាតិណាកូនណាកូនបានស្គាល់ហើយសារៈមន្ទីរជាតិគេពីពណ៌នីកូនថាវានៅណានៅភ្នំពេញបាទនៅឯរាជធានីភ្នំពេញខាងណារាជវាំងកូនបាទបរមរាជវាំងអាប៉ុណ្ណឹងក៏ប៉ុណ្ណឹងចឹងណាបាទអញ្ចឹងធម្មតាតែសក្តីមានប្រមាណចំណុចសំខាន់សំខាន់3អ្វីខ្លះកូនឆ្លើយមកទី1ដើមមកប្រាប់ពីពេលវេលាឈ្មោះទីកន្លែងយើងទៅមែនណាហើយទី2ចំណុចអីគេបាទផ្នែកទួសេចក្តីនិយាយពីទឹកទឹកអីទាំងអស់គ្នាទឹកភាពពីចម្ងាយទឹកភាពខាងក្នុងមែនណានឹងមានតែបានទៅទួណានេះតែបានទៅលេឬក៏មានអ្វីខ្លះនៅក្នុងនឹងចុងក្រោយគេទី3បាទបាទសេចក្តីបញ្ចប់បង្ហាញពីចំណាប់អារំយើងបានឃើញពុទ្ធជាសบายចិត្តណាហើយបានចេះដឹងបានអីចឹងណាបាទអារម្មណ៍របស់យើងណាបាទអរគុណតោះអញ្ចឹងឥឡូវយើងចូលមករៀនយើងត្មងណាបាទលែងវែងឆ្ងាយហើយព្រោះមនុស្សយើងតែងតែភ្លេចនោះណាភ្លេចតិចភ្លេចច្រើនហើយអ្នកដែលចាំច្រើនទី1គឺឧស្សាហ៍រៀនជាប្រចាំទី2
រៀនរំលឹកបាទអញ្ចឹងបើយើងអត់សូវភ្លេចទេអ្នកដែលរៀនច្រើនហើយរំលឹករំលឹកលឹងលឹកអញ្ចឹងអាផ្សេងផ្សេងដែលយើងបានរៀនហើយក៏យើងនៅចាំបានល្អដែរអញ្ចឹងក៏ភ្លេចណានោះយើងតែងតែភ្លេចតែដើម្បីឲ្យចេះចាំបានច្រើនតទៅនឹងការងាររបស់យើងគឺរៀនជាប្រចាំហើយនឹងរំលឹកយល់ណាអាសានឹកនឹកឃើញណាអញ្ចឹងណាតោះឥឡូវយើងនិយាយពីរូបតើកូនឃើញរូបនេះជារូបស្ទេសភាពអ្វីទាំងអស់គ្នាទេសភាពអ្វីនេះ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 នៅណាឥឡូវមើលយើងនិយាយទេសភាពរួមហ្នឹងនៅណាបាទសួរច្បាំងនៅណានៅបាទនៅទីក្រុងហ្នឹងណាបាទបើតាមមើលអាគារខ្ពស់ខ្ពស់យ៉ាងនេះប្រហែលជានៅភ្នំភ្នំពេញណានៅកំពង់ចាមក៏មានសួនច្បារដែរមិនអញ្ចឹងហ៎ខេត្តនានាក៏មានសួនសួនច្បារដែរហើយនៅខេត្តត្បូងឃ្មុំក៏មានសួនបាទតែប៉ុន្តែអាគារធំធំអញ្ចឹងមានទីក្រុងមិនណាបាទកំពង់ចាមក៏មិនមានខ្ពស់ច្រើនពេកដែរនេះច្រើនណាស់បាទកូនឃើញរូបមនុស្សដែរក្នុងហ្នឹងមានមនុស្សកំពុងធ្វើអីខ្លះពលអាចសុភ័យម៉ាមានកុមារាខ្លះកំពុងអានសុភើកុំណាបាទគោរពសំពះលោកយាយមែនណានិយាយអូនហ៎ហើយដែរបាទហើយចុះនោះជិះមានកុមារីមួយនេះកំពុងនៅទីនេះគេធ្វើអីហ្នឹងបោះចោលបាទចោលសម្រាមនៅក្នុងធំគ្នាគេមានអាយុបានល្អណាគេចេះបាទអោនលំទោនគោរពសួរចាស់ទុំគេចេះចោលសម្រាមទៅក្នុងធំសំរាមមិនចោលអីបែបហ្នឹងមែនណាបាទអញ្ចឹងណាហើយគោគ្មានមានណាដើរនិរៈសោហាមដើរលើស្មៅអាហ្នឹងក៏គឺមិនត្រូវធ្វើទេមែនណាបាទអាហ្នឹងគេហៅសុជីវៈធម៌មិនជាងាយជាងាងចេះគោរពចាស់ទុំចេះចោលសម្រាប់បានត្រឹមត្រូវណាអញ្ចឹងគាត់ដឹងអូណាបាទគាត់យល់តទៅនឹងរូបភាពហើយតោះឲ្យលើកលោកគ្រូនាំកូនទៅអានសាច់អត្ថបទដែលអាចបាទបឋានចំណេះដឹងតទៅនឹងរូបនិងមេរៀនរបស់យើងអ្វីទៅគេហៅសុជីវធម៌តាមទីសាធិបណ្ណាតាបាទនេះជាចម្រៀងលោកគ្រូមិនជាចេះចម្រៀងទេកូនណាបាទលោកគ្រូអាចនាំកូនអានកូនអាចទៅហាត់ច្រៀងបន្ថែមតទៅនឹងបាត់កន្តប់ម៉ែមួយមើលអោមិនអើងអើយប្រងស្រីត្រូវចឹងគួសមរៀងទៀងប្រហែលជាគេច្រៀងចឹងកូនណាលោកគ្រូអត់ពួកអៀនណាអរគុណនាំកូនអានណាតាចម្រៀងលោកគ្រូយក pointer លំនាំបាត់តោះទាំងអស់គ្នាមកហាត់អានជាមួយលោកគ្រូណាកន្តប់ម៉ែមួយកន្តប់ម៉ែមួយបាទជាងលោកគ្រូហាត់អានគាត់ណាអោមើលអើងអើយប្រុសស្រីអោមើលអើយអើយប្រុសស្រីត្រូវចេះគួសមរយៈតេត្រូវចេះគួសមរយៈតេបាទត្រូវចេះគួសមរយៈតេតោះអានឡើងវិញទាំងអស់គ្នាអោមើលអើងអើយប្រុសស្រីត្រូវចេះគួសមរយៈតេបាទហាត់អានហើយហាត់អានឡើងវិញតោះស្ដាប់លោកគ្រូគាត់ណាហើយចាំអានតាមមិនត្រូវដើរឲ្យពីប៉ះមិនត្រូវដើរឲ្យពីប៉ះបាទពីរពីប៉ះឬក៏ជំនាស្ត្រីមានផ្ទៃពោះឬក៏ជំចើតកូនចើមើលជុំជាងនេះជុំនេះកូនប្រុសកូនស្រីតាស្ត្រីមានផ្ទៃពោះតាហាត់អានឡើងវិញកូនណាមិ
មិនត្រូវដើរឲ្យពៀប៉ះឬក៏ជំនះស្ត្រីមានផ្ទៃពោះបាទអានឲ្យយើងល្អទៅបើយើងហាត់ជ្រៀងឬក៏ហាត់សូទៅវាមានគេហៅថារលូននោះណាវាគួរថាគេថាលាក់ស្ដាប់ទៅវាដូចតាក់តាក់រលូនស្ដាប់ទៅវាស្រួលស្រួលគាត់ណាណាអញ្ចឹងឬក៏ជំនះស្ត្រីមានផ្ទៃពោះតាបន្តទៀតណាតាមលោកគ្រូអានហើយអានតាមអ្នកគ្រូនាំគាត់ណាអូខេនេះវគ្គទី1ចាស់ចូលវគ្គទី2ពេលមិនឃើញចាស់អញ្ចារីពេលមិនឃើញចាស់ជាក្រំគ្រាតូចធំទៀបខ្ពស់ក្រំគ្រាតូចធំទៀបខ្ពស់បាទឡើងវិញគុនបងប្អូនអានឡើងវិញពេលមិនឃើញចាស់ជារីក្រំគ្រាតូចធំទៀបខ្ពស់បាទយើងអានតាមនិយាមគេហៅជារីហើយយើងអាចសរខ្មែរយើងនិយាយនិយាយហាក់ជារីណាឬក៏ជារីមិនជាអីទេគុនតាមុននិយាមជារីដូចហៅចរាចរណ៍នៅខាងអ្នកខ្លះហៅចរាចរណ៍អញ្ចឹងអញ្ចឹងវិញ្ញាណក្រំនិយាមគឺជាអះតាមិនគួមិនសមធ្វើសោះធ្វើសោះប៉ះពัวកិត្តិយសប៉ះពัวកិត្តិយសបាទគេនឹងតកិត្តតមុតអានថាកិត្តកិត្តិយសប៉ុន្តែលឺអានថាកិត្តិយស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 កិត្តជាងតអេតិយកសោះអានថាយូណាប៉ះពัวកិត្តិយសនោមឲ្យឋានឋាននោមឲ្យឋានឋានបាទប៉ះពัวកិត្តិយសនោមឲ្យឋានឋានអើគុំជិះធ្វើបាទទេចាស់ថាម៉េចអានសមអ្នកនេះមិនគួមិនសមធ្វើសំប៉ះពัวកិត្តិយសនាំឲ្យឋានឋានអាហាអូខេតោះវគ្គទីវគ្គទី1វគ្គទី2ចុះវគ្គទី3ណាកុមារាកុមារីកុមារាកុមារីណាកុមារាកុមារីក្មៀតក្មៃរស់រាយរយៈតេថ្មីរស់រាយរយៈតេបាទអ្នកនរអស់គ្នាណាថាម៉េចអ្នកនរអស់គ្នាកុមារាកុមារីក្មៀតក្មៃរស់រាយរយៈតេទើបคลายជាពលរដ្ឋម្នាក់ទើបคลายជាពលរដ្ឋម្នាក់មិនម្នាក់បាទមានសុជីវធម៌ជាមានជីសុជីវធម៌ជាជាក្នុងសង្គមខ្មែរក្នុងសង្គមខ្មែរតើអានលើវិញទើបคลายជាពលរដ្ឋម្នាក់មានសុជីវធម៌ជាក្នុងសង្គមខ្មែរតោះអានឡើងវិញពីដើមទីមកគាត់ណាបាទតោះអានឡើងអអានឹងគេជ្រៀងគ្រូវិញជ្រៀងតិចតិចទេគ្រូអត់សូវចេះណាតោះអានផងជឹងផងអ្នកគ្នា1 2 3ចំរៀងលំនាំបត់កន្តុបបាទកន្តុបណាគណៈកនកនជើងតអូតូបតុបកន្តុបកន្តុបម៉ែ1អាមើលអើងអើយប្រុសស្រីត្រូវចេញគួសមរយៈទៀងមិនត្រូវដើរឲ្យពៀប៉ាំង
ឬក៏ឬក៏ជំនាញស្រីមានតៃពួងបាទជាយាមប៉ុណ្ណោះពេលមិនឃើញចាងជារីក្រមគ្រាទូចធំទៀបខ្ពស់មិនគួរមិនសមធ្វើសោះបាំងពណ៌កិត្តិយសនាំឲ្យថ្នាំងថ្នាំងណាតើបើទៅជាងពីពីដល់ពេលគេជាងមែនតើកូនណានេះដំណាក់កាលអានសិននេះកូនណាតាចាកុមារាកុមារីក្មៀតក្មៃរួរាយរាក់ទាក់ទើបខ្លាយជាពលរដ្ឋម្នាក់មានសូលជីវធរជាងក្នុងសង្គមខ្មែរមានសូលជីវធរជាងក្នុងសង្គមខ្មែរបាទតិចណាមានសូលជីវធរជាងក្នុងសង្គមខ្មែរអើសង្ឃឹមថាអនាគតទៅសាលាយើងបាទឬក៏ថាក្នុងប្រព័ន្ធថ្នាក់បឋមយើងមានគ្រូសិល្បៈសិល្បៈដូចគ្រូកីឡាចឹងឥឡូវគឺចាប់ដើមមានគ្រូកីឡាឡើងវិញហើយបាទហើយលោកគ្រូក៏សង្ឃឹមថាគ្រូសិល្បៈក៏មានពវរមិនមែនគ្រូទាំងអស់គាត់អាចប្រសពឬក៏បកកែខាងសិល្បៈទេណាទើបមានគ្រូឯកទេសមួយទៀតណាគេលេងភ្លេងកេះហ្គីតាលេងព្យាណូមកណាសាលាគេដែលជឿនលឿនបាទប្រទេសតែគេអភិវឌ្ឍហើយក៏ពងអភិវឌ្ឍគេចាប់ដើមមានតាមដែរយីទៅបាទអញ្ចឹងសង្ឃឹមថានឹងបញ្ចូលទៅក្នុងថ្នាក់បឋមថ្នាក់វិទ្យាល័យនុវិទ្យាល័យព្រោះក្មេងខ្លះគាត់អត់ធ្វើបកកាយខាងកណិតអីទេប៉ុន្តែគាត់ជួយចិត្តជ្រៀងគាត់ជួយចិត្តសូត្រគាត់ចេះគូគុំនូណាឬក៏ផ្នែកមួយទៀតរងជាងបាទខ្វះផ្នែករងជាងឲ្យគាត់ចេះជួនកាលគាត់ជួយចិត្តធ្វើនេះធ្វើនោះមែនណាដល់មេដំនោះអញ្ចឹងណាគាត់ជួយឈូសគាត់ចិត្តឆ្លាក់ឬក៏ផ្នែកតបកម្មកសិកម្មអញ្ចឹងព្រះរៀនសិស្សចេះដាំទៅប៉ុន្តែវាចេះដាំដុះហ្នឹងអាមានរបស់របរបន្លែផ្លែផ្កាហូបហ្នឹងសុទ្ធតែមុខវិជ្ជាឯងគ្រូអាចដែរគាត់ថាបើមានគ្រូបកគោវាវារត់តែល្អគ្រូនប់ដាំដុះបាទតោះអញ្ចឹងចាប់ហើយកូនណាបាទឥឡូវយើងនាំអានប៉ុណ្ណឹងចុះកឹងកុំភ្លេចកូនទំនេរទំនេរយ៉ាងម៉េចកូនទំនេរទំនេរអាហាត់អានហាត់ច្រៀងឡើងវិញឲ្យរអិលឲ្យចាំមាត់ទៅកូនណាបាទកុំភ្លេចកូនតោះអញ្ចឹងយើងមកហាត់អានការរៀនពាក្យទាំងអស់គ្នាបាទហាត់អានការរៀនពាក្យតាអញ្ចឹងមុននឹងលោកគ្រូចូលអានកាយវិភាគអមិញលោកគ្រូអត់បានរំលឹកទុកម្ដងក្នុងកណាបាទទុកម្ដងសិនរំលឹកពាក្យចាស់អឺរំលឹកកូនទាំងអស់គ្នាសាកប្រកបពាក្យលោកគ្រូនឹងហៅឲ្យនៅក្នុងមេរៀនទី45អឺឥឡូវប្រកបពាក្យសារៈមន្ទីរចិត្តមកអញ្ចឹងមកកណាទាំងអស់គ្នាតាសាកប្រកបសារៈមន្ទីរចិត្តមើលកូនដែលកំពុងតាមដានសារៈមន្ទីរជាតិណាឥឡូវប្រកបបាទប្រកបមកគាត់តាគុណនៅទីនេះសារៈមន្ទីរជាតិអាប្រកបថ្មីមានអីខ្លះបាទសោអាសារោអានថារៈបាទណាមួយជឹងតើអ៊ីទីចោជឹងតើអ៊ីទីនឹងរោទីជឹងតើអ៊ីទីចៃជាតិស្អីជាតិបាទអានថាសារៈមន្ទីរជាតិបាទល្អណាស់កូនទាំងអស់គ្នាសារៈមន្ទីរជាតិបាទអញ្ចឹងយើងអាសាហាត់អញ្ចឹងណាអានផងសរសេរផងនឹកនិយាយផងពីអីទៀតទៅពិបាកណាស់កូនណាអឺបបធរអញ្ចឹងកូនតែតាមដានហាត់ប្រកបឲ្យគ្រូសិស្សទៅមក
វប្បធម៌កូននេះចាំឆ្លើយតាមក្រោយវប្បធម៌មានប្រមាណជាងវប្បលឺបន្តិចធម៌ពីជាងកលាស់វប្បធម៌ថា3អញ្ចឹងណាវប្បធម៌វប្បធម៌មានខ្លាវ៉ោតំតោវត្តបាទយ៉ាងម៉េចហើយឥឡូវគុននេះទីម្ដងតោះចាំផ្ទៀងគ្នាវប្បធម៌វើនឹងបអានថាវប្បឬក៏ឬក៏អសនហ្នឹងនៅក្នុងវិសាបាលីសំស្ក្រឹតគេអានថាវាក់តែម្ដងណានេះក៏អានថាកាច់នឹងវាក់នឹងបោវាវាក់ស្រួលចាវើនឹងបោជើងបោអានថាវាក់តបៈអានថាតៈនឹងអាជើងបោអានថាបៈអ្វីទៀតមកស្អីមានពីលើទាំងអស់គ្នាអឺរោបាទបាទគេអានថារោបាទណាវបៈធัวគូណាបាទអរគុណណាគូរំលឹកប៉ុណ្្នឹងចុះឥឡូវគូនាំអានពាក្យថ្មីទាំងអស់គ្នាណាបាទស្ដាប់ណាយកចិត្តទុកដាក់ស្ដាប់គាត់ណាដើម្បីឲ្យដឹងច្បាស់ហើយអាចត្រូវតាអញ្ចឹងអានតាមលោកគ្រូគាត់ណាស្ដាប់ផងការរៀនពាក្យការរៀនពាក្យកអំណានពាក្យកអំណានពាក្យសុជីវធัวសុជីវធัวបាទអានថាអញ្ចឹងគឺនិយាយមួយម៉ាត់មួយម៉ាត់ច្បាស់អានថាគាត់ណាប៉ុន្តែមិនមែនស្អីតាមនឹងឯហ្នឹងគាត់ស្អីឲ្យអានណាសុជីសុជីវធัวអញ្ចឹងលោកគ្រូអានថាថ្មីណាសុជីវធัวអានថាសុជីវធัวសុជីវធัวអានថាសុជីវធัวមួយមួយគាត់អត់ឃើញអ្នកសញ្ញាដកទេអីឲ្យច្បាស់ណាអាច្បាស់ថាសុជីវធัวឲ្យវាដាច់បាទអញ្ចឹងមាន4សំឡេង4ឈៀងគាត់ណាបាទឥឡូវយើងហាត់អានលុយហើយឥឡូវហាត់ប្រកបទាំងអស់គ្នាតាមលោកគ្រូណាសុជីវធัวសអសុជើអ៊ីជីវើអានថាវៈធើនឹងមើលរបាទធัวសុជីវធัวតាទាំងអស់គ្នាបកកសអជុសអសុជើអ៊ីជីវើអានថាវៈធើនឹងមើលរបាទបាទអានថាបាទល្អណាស់សុជីវធัวណាបកកបច្ចិនទាំងអស់គ្នាណាខ្ញុំដូចសរសេរផងតាជិរាជិរាអានថាជិរាចរិយាបាទនេះលោកគ្រូប្រាប់មកអញ្ចឹងតាមលាមចរិយាប៉ុន្តែយើងជុំថ្ងៃយើងលើតែនិយាយថាចរិយាចរិយាអញ្ចឹងក៏មិនជាខុសដែរព្រោះវាអសយើងជើតាបកបមកគុនចរិយាបកធម្មិចចើអានថាជារើអ៊ីរាជរិយាជុំកាលគូគ្មានច្រឡំឬគូអានថាចរិយាចរិយាវិញជើជាមកមែនអញ្ចឹងណាចើឲ្យដឹងថាជើទេអានថាជាចរិយាតាត្រុតត្រូមបាទត្រុតត្រុតអញ្ចឹងត្រុតត្រោមអានថាត្រុតត្រោមអានថាត្រុតត្រោមបាទត្រុតត្រោមត្រុតត្រោមណាសាថ្មីត្រុតត្រោមអានថាត្រុតត្រោមត្រុតត្រោមអានថាត្រុតត្រោមបាទតោះប្រកបគាត់ណាត្រូវឧត្រុហ្នឹងជួយញាប់សំជាគាត់ណាយើងអានត្រូវទៅឲ្យលឿនណាត្រូវឧត្រុនឹងដើត្រុតដូចប្រកបនឹងតដែរសំលេងមានត្រុតដូចតែគ្នាទេប៉ុន្តែសេត្រូវនឹងដើនេះត្រូវអូត្រូមើត្រូមណាពួកអើយើងអានសអូណាត្រូមើត្រូមត្រុតត្រូមតោះគុំប្រកបដល់ទាំងអស់គ្នាតើត្រូវតើត្រូវដើត្រុតអូត្រូមើត្រូមត្រុតត្រូមបាទត្រុតត្រូមតោះអានឡើងវិញទាំងអស់គ្នាអើថាម៉េចសុជីវភាព
ទេអត់មានអសភោមកវិញណាចេះច្រឡំបងប្អូនអ្នកនាងបាទសុជីវធម៌ជាជាបាទអានពិបាកចេះយើងអានអំណាចយើងមិនបាក់ទេទុតទុតបាទទុតទ្រូមកទុណ្ដោទ្រុតនៅច្បាស់ណាទ្រូមកទ្រោទ្រូមកទ្រូតាអញ្ចឹងបន្តគាត់ណាខអពុនយោពាកខអពុនយោពាកស្អីទេកូនទុកអសុបួរគាត់ណាតាទីសាធារណៈទីសាធារណៈបាទអញ្ចឹងគេបយោថែមហ្នឹងណានៅចុចអញ្ចឹងបានន័យថាតំណាងឲ្យពាក្យនាមហ្នឹងគាត់ណាសរកាត់ណានាមនាមបាទពាក្យហ្នឹងគឺជានាមអឺគូសុំបន្តិចទៀតបងណាបាទចិត្តចាប់ហើយតាអឺតាកន្លែងទូទៅកន្លែងប្រើបានទាំងអស់គ្នាបាទប្រើបានទាំងអស់គ្នាតាអានឡើងវិញទាំងអស់គ្នាទីសាធារណៈនាមកន្លែងទូទៅកន្លែងប្រើបានទាំងអស់គ្នាបាទតាស្ដាប់លោកគ្រូសុជីវធរសុជីវធរនាមបាទពាក្យហ្នឹងមានថ្នាក់ក្រុមជានាមឲ្យដឹងកាលណាយើងដឹងថាពាក្យហ្នឹងថ្នាក់ពាក្យជាអីយើងប្រើនៅក្នុងរបស់យើងតែងទៅក្នុងរបស់ទៅវាត្រឹមត្រូវណាពីព្រោះនៅក្នុងរបស់វាមានធាតុ3សំខាន់ណាវាមានធាតុប្រធានដែលជានាមនិងធាតុកិរិយាបាទឧទាហរណ៍ថាហាមិនទេណោះអឺអានេះវាពិបាកអានឹងវាជិននៅខាងចុងទេខ្ញុំទៅទីសាធារណៈខ្ញុំប្រធានជានាមណាអសពនាមណាទៅកិរិយាទីសាធារណៈជានាមណាខ្ញុំទៅនឹងទៅកន្លែងណាឃើញទេអញ្ចឹងវាត្រូវការនាមណាបងណោះឬក៏ត្រូវការអវ័យផ្សេងមួយទៀតទៅតាមសម្ព័ន្ធរបស់វាវាត្រូវការចងគ្នាណាអញ្ចឹងអង្គយើងយល់ពីហ្នឹងទៅយើងយកពាក្យអីម្ដងក៏បានដែរដូចគុណរៀនបទចម្រៀងណាកណាគុណចេះចម្រៀងគុណដូរពាក្យចម្រៀងបានគុណយល់ហ៎គុណកន្លែងជាងកន្លែងបាទយើងអាចយកពាក្យខ្លួនឯងមកដាក់តោះបន្តទៀតគុណណាអឺនាមការរស់នៅដោយល្អបាទចាថ្មីគុណណាអានអ្នកគ្នាសុជីវធម៌នាមការរស់នៅដោយល្អគូអានខ្លួនឯងហ្នឹងតាអានខ្លួនឯងចឹងគូជប់អានហើយសុជីវធម៌នាមការរស់នៅដោយល្អបាទតែគូនោមអានឲ្យមិនអានអានខ្លួនឯងតោះស្ដាប់លោកគ្រូណាពិការពិការពិការៈមានរើដល់គុណណាពិការពិការៈពិការភាពចឹងពិការភាពពិការគុណនាមគុណនាមដែលខូចអវយវៈណាមួយបាទបើថាសរីរាង្គណាមួយដៃជើងមួយរៀមឲ្យវាខូចវាប្រើអកើតណាប្រើការមិនកើតប្រើការមិនកើតដូចជាបាក់ដៃបាក់ជើងដូចជាបាក់ដៃបាក់ជើងតើអានឡើងវិញពិការពិការគុណនាមដែលខូចអវយវៈអានថាអវយវៈណាអវយវៈណាមួយបាទដូចជាបាក់ដៃបាក់ជើងបាទអរគុណណាយើងបានអានអានឡើងវិញខ្លួនឯងតោះចូលដល់កើគុណណាកើឧបតិសាមកើឧបតិសាមបាទអានគុណណាអានទ្រុតទ្រូមទ្រុតទ្រូមផ្ទុយនឹងមួនមួនផ្ទុយនឹងមួនមួន
ួនបាទអញ្ចឹងកណាក៏ដាក់ពាក្យផ្ទុយឬនំ280ហ្នឹងគឺឲ្យកូនចាំពាក្យបានកាន់តែច្រើននិងចេះភ្ជាប់គ្នាអញ្ចឹងពាក្យផ្ទុយហ្នឹងមកន័យថាពាក្យជាគូគូដែលមាននៃផ្សេងផ្សឹងពីគ្នាមាននៃផ្ទុយបច្ច្រាស់មែនទេមួយទៅមួយមកមែនទេពីបច្ច្រាស់គ្នាមួយលើមួយក្រោមកណាកូនចាំពាក្យបានល្អការនិយាយការសរសេររត់តែបានល្អអញ្ចឹងគេឲ្យកូនចេះដាក់ដុំគូគូអញ្ចឹងមែនទេអាខ្លះទៅផ្ទុយបានច្រើនណាអ្នកណាបាទហ្នឹងគឺពាក្យគូដែលមានន័យផ្សេងនៃបច្ច្រាស់គ្នាប្រឈមគ្នាបាទប្រឈមគ្នាតូចធំអញ្ចឹងទៅរយៈតេផ្ទុយនឹងប្រងើយបាទរយៈតេផ្ទុយនឹងប្រងើយទាំងអានឡើងវិញទាំងអស់គ្នាមួមួនរាក់តាក់ទៅណាប្រងើយបាទល្អណាស់តាខោវេវៈចនៈសាបនឹងពាក្យដើរខោវេវៈចនៈសាបនឹងពាក្យដើរនេះខ្លះគាត់អានស្រួលមាត់ទៅតាមវចនៈប៉ុន្តែបាក់ប្រកបតិចប៉ុន្តែអានស្រួលគេអានថាវេវចវចនៈប៉ុណ្ណឹងចំធម្មតាប្រហែលជាវៈនឹងវៈចូលវចណាប៉ុន្តែអានចាក់សាថ្មីមនុស្សគូអានតាមនិយមវេវអន្តវៈចូលអានអាចៈនៅអានថាណាវាវាធ្វើអ្នកប៉ុន្តែវាអានដូចចាក់ចណៈវិញដូចចណៈវិញដូចជាអីណោះចំណៃណាសោះអានោះសនតិចចុះអញ្ចឹងវាវាចណៈសំពាកដើរឡើងវិញវាវាចណៈសាប់គឺជាពីអីជាពីដែរមានន័យដូចគ្នាបាទមានន័យដូចគ្នាជាក់លាក់ទៅតាមបាយបត់ជាក់លាក់ណាគាត់ណាមានដែនកំណត់អញ្ចឹងគេទូទៅកាលណាវេវិជ្ជាកាលណាវេវិជ្ជាសាប់គេនិយាយដែរពាក្យទាំងឡាយណាដែលអាចជំនួសគ្នាបានណាគាត់ណាពាក្យខ្លះវាដូចគ្នាដែរប៉ុន្តែវាអាចជំនួសគ្នាគ្រប់ពេលទេអញ្ចឹងជំនួសគ្នាបានក្នុងដែនកំណត់មួយច្បាស់លាស់ណាគាត់ណាដែនកំណត់មួយច្បាស់ច្បាស់លាស់នៃគូឆ្លប់ឧទាហរណ៍អញ្ចឹងមិនមែនចេះជំនួសគ្នាបានរហូតទេអញ្ចឹងពាក្យដែលដូចជាដើមជាដើអធម្មយិតយិត្រាបើអានតាមអក្សរយិត្រាអ្នកខ្លះថាយីយីយីយិត្រាយៀងនិមົນបាទប្រសងចដូចជាត្រាច់ចចរាចអាហ្នឹងគឺទៅមុខហើយដើរទៅមុខមែនណាទៅមុខម៉ូតូឡើងក៏ទៅមុខដែរណាសាស្ត្រថ្មីទាំងអស់គ្នាដើរយិត្រាយៀងនិមົນចបាទនិមົນច្រើនតែប្រសងយៀងច្រើនតែស្ដាច់ណាបាទចុងកាយយើងនិយាយក៏ផ្លែជាមួយមិត្តភ័ក្តិជាមួយអីចឹងយាងសូមអញ្ជើញយាងយាងមកបាច់អីចឹងនិយាយក៏ផ្លែក៏បានដែរយល់ថាមានន័យឲ្យដើរមកដូចគ្នាចឹងណាតាតឹងសាទីសាសាបនឹងពាក្យរត់ណាសាទីសាសាបនឹងពាក្យអត់បាទសត្វទាំងឡាយណាដែលឮសូអានដូចគ្នាឬក៏ពាក្យដែលឮសូអានដូចគ្នាហ្នឹងហើយលុយច្រឡំណាអញ្ចឹងពាក្យអីខ្លះដែលឮអានថារត់បាទមានរលដជើងធក៏អានថារត់មែនទេរលនឹងតជើងណក៏អានថារត់ឬក៏ដាក់ណមកនៅលើវិញដាក់តនខិតដើម្បីមិនឮសំឡេងណទេណាបើឮណគេអានថារតនៈហ្នឹងផ្សេងមួយទៀតពាក្យណែប៉ុន្តែវាឮផ្សេងមួយទៀតឬមួយទៀតរវីរៀនតរិទ្ធបតៈមួយរត់ឬក៏រអរអន្តរត់អាចទៅទីសអក៏បានដែរអាសាបតកហ្នឹងសអសអឬក៏សអរន្តរត់អាស័យលីយើងបកបឲ្យស្រួលទេកិរិយា
អូមកដល់កិរិយាតោះអាននោះណារត់បាទរោនឹងដជើងធរត់ដកណានាមអញ្ចឹងមានន័យថាដែនបុរីសីមាប្រទេសដែនបុរីសីមាសីមាអញ្ចឹងគូអានមួយមួយនឹងគឺដកឃ្លាវាមានន័យផ្សេងផ្សេងមិនជាប់គ្នាទេវាស្ដៀងគ្នាដែនដីអញ្ចឹងណាបុរីម្ដុំអញ្ចឹងហីមិនដុំធំបុរីទីក្រុងអញ្ចឹងណាតោះរត់រត់រើនឹងតជើងនៅរត់រើនឹងតជើងនៅរត់បាទឬក៏នៅដាក់មកខាងលើវិញតន់តែឃាតអញ្ចឹងណានាមចាំមកនេះថ្មីកែវត្បូងពេជ្រគ្រប់ប្រភេទបាទនិយាយថាកែកែវត្បូងពេជ្រគ្រប់ប្រភេទឧទាហរណ៍ខេត្តរតនគិរីនេះក៏អោះអានោះគេអានថែមតោះរត់រោអូរោអន្តរត់តោអូមានគេអានចឹងទេគេអត់មានណាអានទេរោអេបើបើអាស្អាបតនោះមានសូច្រើនពេកបើសិនជាជាមួយកទៅរាក់ទៅរអរាងករាក់នេះតារៀនតរៀបតមួយរត់ក៏បានដែរកិរិយាកិរិយាទាញកន្ត្រាក់ដោយបង្ខំទាញកន្ត្រាក់ដោយបង្ខំបាទកនកនញត្រអាតាអង្គត្រាបតមួយត្រាក់កន្ត្រាក់បញ្ញាប់ឧទាហរណ៍ទាញរត់ផ្ដាច់ឧទាហរណ៍ទាញពត់ផ្ដាច់វាយរត់វាបខំហ៎បាទវាផ្ដាច់ណាអូខេតោះអរគុណអញ្ចឹងលោកគ្រូនឹងអានរួចហើយតើបងប្អូនគ្នាមកហាត់អានជាមួយគូនសិស្សនៅទីនេះមកគុណមកបាទហាត់អានគុណណាតើមើលតើគូនចាំមើលតើគូនអាមិញតើអានហ្នឹងប្រឹងទៅអានបានល្អបាទឬនៅឬក៏ប៉ុណាតើហាត់អានបងប្អូនញាវៈអវៈណាមួយបើការមិនកើតដូចជាបាក់ដៃបាក់ជើងជាបរិស័ទទុតតំតុយយ៉ាងមួមួនរយៈតុយនឹងក្រងើយខោវេវៈឆាថានឹងពាកដាលដាលយេតាយៀងនេះនិមົນនិមົນបាទមົນញោសាក់ទីសាក់ថាកំពីអួតអួតលៀមដែនបុអើយស៊ីម៉ាហេសៃស៊ីម៉ាប្រទេប្រទេបរវត្តអឺអួតបាទនាមនាមកែវត្បូងពេជ្រគ្រប់ប្រភេទគាត់កិរិយាទាញកន្ត្រាក់ដោយបង្ខំឧទាហរណ៍ទាញរត់ទាញ
វាយរត់ដាច់វាយរត់វាយរត់បាទអរគុណវាយវាយរត់បាទអរគុណអ្នកនរគ្នាដែលបានហាត់អានជាមួយគ្នាបាទដើម្បីឲ្យចេះចាំទៅណាកូនណាបាទកាលណាយើងចេះហើយយើងអាចរៀនទៅមុខទៀតបានហើយកូនណាបាទអាចឡើងថ្នាក់បានយើងអាចប្រើការជាប្រយោជន៍ខ្លួនឯងយើងអានខ្លួនឯងបានបាទឥឡូវយើងមកដល់សំណួរដើម្បីវាស់ចំណេះដឹងវាស់ការយល់និងការចងចាំតាចឹងលោកគ្រូអាចស្ដាប់ហើយណាចាំមើលខ្លួនឯងទីមឆ្លើយយើងអាចអានជាមួយគ្រូក៏បានដែរមកបងប្អូនអាចឲ្យដឹងខ្លួនឯងបន្ថែមចាប់ដើមណាសំណួរ1តើកុមារត្រូវមានទម្លាប់ល្អនៅកន្លែងណាខ្លះ2ពេលបងអូនដើរជិតស្ត្រីមានផ្ទៃពោះគួរធ្វើដូចម្តេច3ពេលបងអូនឃើញចាស់ជរាឬជនពិការតើត្រូវធ្វើដូចម្តេច4តើការប្រកាន់យកសុជីវធម៌ក្នុងខ្លួននាំឲ្យបងអូនខ្លាចទៅជាមនុស្សបែបណាបាទមានសុជីវធម៌យើងមានសុជីវធម៌ណាធ្វើអ្វីដែលមានសុជីវធម៌យើងទៅជាមនុស្សល្អឬក៏មិនល្អណែមែនទេគួរឲ្យស្រឡាញ់ឬក៏អត់មែនទេមានសុជីវធម៌បងថាយើងចេះដឹងមែនទេចេះគោរពមិនអញ្ចឹងហីគ្រប់បៃឋានគ្រប់មនុស្សមិនអញ្ចឹងអញ្ចឹងគួរឲ្យស្រឡាញ់អត់ជាងមនុស្សបែបហ្នឹងហ៎អរគុណបាទគួរឲ្យស្រឡាញ់គួរឲ្យរាប់អានណាពីព្រោះជាមនុស្សមានសុជីវៈព្រោះអាកុំអាបយល់ហ្នឹងចានោះពោកាន់ពោកាន់មិនថាឲ្យហ៎អឺប្រកាន់យកបើន័យថាចាប់កាន់យកមានន័យថាអញ្ចឹងណាបាទមានន័យច្រើនអញ្ចឹងប្រកាន់យកបើន័យថាចាប់កាន់យកបាទយកសុជីវធម៌ដាក់ក្នុងខ្លួនណាប្រកាន់ហ្នឹងណាបើអាមួយកុំប្រកាន់គាត់មិនន័យថាយើងចាប់ទុះចាប់យកទុះរបស់គេខឹងគេមកណាហ្នឹងដូចចាប់ចឹងណាប្រកាន់យើងដូចចាប់ហ៎ខ្ញុំប្រកាន់នឹងគាត់ហើយមិនន័យថាចាប់អ្វីដល់គាត់និយាយធ្វើគាត់ខឹងគាត់ធ្វើយើងខឹងណាមិនន័យឬក៏គាត់ធ្វើទៅយើងអត់ចូលចិត្តចឹងយើងប្រកាន់ខឹងណាមួយប្រកាន់ខឹងមួយប្រកាន់យកអាមួយប្រកាន់ទុះណាតោះថែមចឹងមកយើងយល់ណាប្រកាន់ដូចចាប់យកចឹងតោះសាច់ឆ្លើយគាត់ទាំងអស់គ្នាឆ្លើយថាកុមារត្រូវមានទម្លាប់ល្អនៅកន្លែងណាខ្លះមេរៀនយើងគាត់បាទនៅកន្លែងសាធារណៈដូចជាប្រាប់ផងណាខ្លះ1 2 3មករាប់គាត់ណាបើយើងដាក់តែសាធារណៈវាតែ1ទេយើងដាក់សាធារណៈមានដូចជាអីខ្លះឲ្យតែសាធារណៈអ្ហ៎បាទដូចជាសួនច្បារណាទីកូនសួនច្បារនៅតាមផ្លូវអានេះគេហៅសួនច្បារឬក៏សាធារណៈកូនណាសួនសាធារណៈកូនណាបាទសួនច្បារឲ្យតូចពេកដូចតូចពេកគេហៅសួនមុខវាំងគេណាខ្លះហៅសួនមុខវាំងសួនច្បារឥឡូវយើងហៅថាសួនសាធារណៈណាកូនណាបាទសួនសាធារណៈនៅណាទីកូនតាមផ្លូវបាទតាមផ្លូវតាមវត្តអារាមនីណាកូនណាអញ្ចឹងសង្ខេបឡើងវិញឆ្លើយថាកុមារត្រូវមានទម្លាប់ល្អនៅកន្លែងសាធារណៈដូចជាតាមសួនសាធារណៈតាមដងផ្លូវ
តាមដងផ្លូវនឹងគប់ទីកន្លែងមិនមែនគប់ទីកន្លែងទេនឹងវត្តអារាមជាជាដើមណាកូនណានឹងវត្តអារាមជាដើមពួកអាឡាមយើងហិតទៅត្រូវចេះគួសមដែរនឹងសំរួមយើងយើងមិនត្រូវជិះកង់ឆ្វេងឆ្វាយក្នុងទីវត្តទីសាលាក៏ដែរយើងចូលយើងចុះបដាកង់មកណាម៉ូតូទៅគេលុយយើងបាក់បដាយើងដោះមួកមិនអញ្ចឹងហ៎ណាបាទនឹងគឺជាការគោរពមានសុជីវធម៌ឲ្យគេថាគោលមានពូជមានដំបូតែយើងអត់មានពូជមានដំបូជិះជាងយ៉ាងគេជេរយើងចាស់ចាស់ក៏ដែរគាត់ថាយើងហើយគេថាគីគោនេះវាអត់ពូជអត់ដំបូមកយីនេះអត់ចេះគោរពចាស់ទុំណាដើរចង់បុកមកយើងគាត់ណាអា2ឆ្លើយមកគាត់ពេលប្អូនខ្ញុំក៏បានឲ្យឆ្លើយខ្លួនឯងខ្ញុំតើចិត្តស្ត្រីមានផ្ទៃពោះខ្ញុំគួតែឬខ្ញុំទៅទៅមកណាទៅខ្ញុំមិនគួដើរមិនគួថាមិនគួអីគេមិនគួដើរដើរឲ្យពីប៉ាបាទយើងគេថាគួយើងថាមិនគួទៅយើងមិនគួប៉ាហេយើងមិនគួប៉ាអានេះនេះនេះឯណាមិនឃើញគួបាត់ហើយនេះមិនគួឲ្យប៉ះពីណាពីប៉ះទៅទៀងទៅគ្នានេះមិនគួឲ្យបាទប៉ះពីឬក៏ទៅជំនះដើរមុនគាត់ទៅជុំកាវាដូចមិនទៅណោណាព្រោះប៉ះគាត់ធ្វើម៉េចទៅកាំងក៏ដែរឯគេដែរចាស់ចាស់ក៏ដែរមើលណាយើងមិនត្រូវដើរឲ្យពីមិនគួឲ្យពីប៉ះឬក៏ណាទៅប្រឹងជំនះស្ត្រីមានផ្ទៃពោះនោះទេតើហ៊ុនឆ្លើយឡើងវិញមកកូនហាត់ឆ្លោយផ្ទាល់មាត់អ្នកនរអស់គ្នាមានតៃពួរខ្ញុំមិនត្រូវមិនគួរឲ្យប៉ះពីឬក៏ជំនះគាត់ឡើយណាណាមែនទេដល់ឈ្នះគាត់ទៅតើទៅបណ្ណាំងមួយគាត់ធ្វើអីតាទី3ឆ្លើយមកគុនពេលខ្ញុំពេលខ្ញុំឃើញចាស់ជាឬជន់ពីការត្រូវខ្ញុំត្រូវខ្ញុំក៏បានដែរខ្ញុំត្រូវធ្វើម៉េចខ្លះស្តៀងនឹងឲ្យលើមិញដែរត្រូវជួយបាទត្រូវធ្វើម៉េចគូនត្រូវនេះខ្ញុំក៏បាននេះត្រូវមានសុជីវៈធម៌គឺចេះគោរពចេះគោរពណាចេះគោរពពួកគាត់កុំមើលងាយអូមកពូនបាក់ជើងងាយគាត់និយាយពិតហ្នឹងក៏គេអន់ចិត្តក៏គេមានអារម្មណ៍ពិបាកចិត្តដែរមែនណាគេបាក់ជើងមែនគេខ្វាក់ភ្នែកគេពិការភ្នែកមែនបាទភ្នែកគាត់ខ្វាក់ចឹងណាហើយបើយើងថាអូមកពូនខ្វាក់ភ្នែកមកអ៊ីខ្វាក់ភ្នែកហើយដល់ពេលម្ចាស់គេលឺគេមានអារម្មណ៍យ៉ាងណាមិនចឹងទេណាបាទចឹងយើងមិនត្រូវប្រើពាក្យសំដីអសុរោះទេយើងគោរពព្រោះគាត់ក៏ជាមនុស្សម្នាក់ដែរមនុស្សតែងតែគោរពមនុស្សបាទបើយើងមិនគោរពសត្វអាហ្នឹងព្រោះសត្វអត់ជាស្ថាបភាសាមនុស្សទេយើងពិបាកបកកែប្រកាន់ដែរមែនទេយើងចង់ជាឆ្កែជាឆ្មាអាហ្នឹងគឺឆ្កែឆ្មាតែបើមនុស្សស្ដាប់ទៅក៏មិនព្រោះហីមនុស្សសោះទៅឈ្លោះមួយឆ្កែឆ្មាអញ្ចឹងគេថាមនុស្សអន់ទៀតបាទអាហ្នឹងរឿងមួយទៀតអញ្ចឹងមនុស្សត្រូវចេះគោរពមនុស្សអញ្ចឹងមនុស្សត្រូវមានសុជីវៈធម៌ក៏ណាបាទមានកន្លែងណាយើងអាចនិយាយបានទៀតដែរណាយើងត្រូវមានសុជីវធម៌និងមិនត្រូវឲ្យប៉ះពាល់នេះចាស់ជរាណានឹងមិនត្រូវយើងឆ្លើយកាត់និងមិនត្រូវប៉ះពាល់កិត្តិយសអាយើងនិយាយយើងធ្វើកាយវិការណានៅក្នុងប៉ុស្តិ៍ទូទាស់ជួនកាលយើងធ្វើដំណើរដំណើរចាស់ឬក៏ធ្វើកោងខ្នងគាត់មើលឬក៏ដើរប៉ាំងពីអីចឹងណាធ្វើនៅមុខគាត់ក៏អានឹងសម្ដែងថាយើងនឹងមិនគោរពគាត់ធ្វើឲ្យគាត់នឹងអាប់កិត្តិយសខ្មាស់គេហ្នឹងណាប៉ះពាល់កិត្តិយសនឹងគឺខ្មាស់ខ្មាស់គេហ្នឹងណាមិនត្រូវទេយើងជាមនុស្សចេះដឹងមនុស្សមានកិត្តិយសដែរមនុស្សថ្លៃថ្នូរឬក៏យើងធ្វើអញ្ចឹងគេហៅយើងមនុស្សថ្លៃថ្នូរណា
ហៅថាមនុស្សថោកដែរយើងដូចល្អប៉ុន្តែធ្វើចរិតធ្វើមាយាទដាក់ពួកគាត់យើងនឹងមិនមែនថ្លៃធ្នូទេបងប្អូនណាមែនទេអញ្ចឹងគ្រប់ពួកគាត់នឹងមិនឲ្យប៉ះពាល់កិត្តិយសនាំឲ្យស្នាំងណាណានឹងមិនឲ្យប៉ះពាល់កិត្តិយសនាំឲ្យស្នាំងណាឆ្លើយជាងបងណាបាទអញ្ចឹងពេលខ្ញុំឃើញចាស់ចរិយាឬជំនមីការខ្ញុំត្រូវមានសុជីវៈធัวមិនអាយិតមនិតនឹងមិនដាក់នឹងមួយណានឹងមិនប៉ះពាល់កិត្តិយសបើចាំមានទៅមើលឡើងវិញណាសរសេរឡើងវិញនាំឲ្យថ្នាំងថ្នាក់ណានឹងមិនឲ្យប៉ះពាល់មិនប៉ះពាល់កិត្តិយសនាំឲ្យថ្នាំងណាបាទអរគុណតាទី4អញ្ចឹងលោកគ្រូបញ្ចូលប៉ុណ្ណឹងគួរថាសរសេរតាមនឹងគាត់ណាបាទត្រង់តើមែនទេដើម្បីរកចម្លើយស្ទើរថាធัวក្នុងខ្លួននាំឲ្យខ្ញុំខ្លាចទៅជាមនុស្សអីគូបញ្ញោមអញមនុស្សអីមានសុជីវធម៌បាទមនុស្សមានសុជីវហ្នឹងឯងប្រកាន់សុជីវធម៌យើងមកកើតជាមនុស្សដែលមានសុជីវធម៌មិនចុះនោះមានសុជីវធម៌យ៉ាងម៉េចល្អមិនចឹងហីហើយក៏អត់ល្អល្អគូឲ្យគូឲ្យស្រឡាញ់រាប់អានបើមិនជឿគាត់មើលតែរូបយើងបាននិយាយតាំងពីដើមហ៎នេះគាត់ចេះគោរពអញ្ចឹងហ្នឹងមានសុជីវធម៌មើលទៅគួរឲ្យស្រឡាញ់ណាប៉ាម៉ាក់ជំរាបសួរគាត់មកពីរៀនហើយនិយាយគាត់ជំរាបលាទៅផ្ទះវិញហើយយើងតែនិយាយម្ដងណានិយាយមិនស្រឡាញ់និយាយមានអីគេឲ្យនងទៅឃើញយើងចេះរៀនយើងចេះចោលសំរាមនេះយើងមិនចូលចិត្តណាមានណាខឹងចោលសំរាមក៏គិតមានណាខឹងទេឃើញគេមានតែចូលចិត្តបាទអញ្ចឹងមានសុជីវធម៌គូឲ្យស្រឡាញ់រាប់អានគុណណាឆ្លើយតាមនឹងណាមានសុជីវធម៌គឺជំនួសតែគូឲ្យស្រឡាញ់រាប់អានបាទចាប់ហើយណាកុំភ្លេចកូនហាត់សរសេរចូលក្នុងសៀវហើយបាទដើម្បីឲ្យចេះដឹងគឺកូនរៀនហើយកូនអានហើយហើយនេះគឺកូនហាត់ឆ្លើយហើយឆ្លើយហើយកូនហាត់សសេបាទអញ្ចឹងប៉ណ្ណឹងហើយនៅមិនទាន់ចេះទេមិនស្រួលហ៎ហើយគាត់សួរឲ្យភ្លេចអញ្ចឹងហាត់សាហាត់វាតោះយើងមកដល់លំហាត់នេះកូនណាមានស្អីខ្លះក្នុងនេះមកមើលសមប៉ុន្មានទៀតចាំចុះលើបាទសំនេរតោះលំហាត់មកកូនណាតោះកូនឡើងមកធ្វើលំហាត់កូនណាលំហាត់ចូលជ្រើសរើសពាក្យក្នុងប្រអប់យកទៅបំពេញលម្អខាងក្រោមឲ្យបានត្រឹមត្រូវណាមកកូនកូននៅកន្លែងអាចស្កប់ចុចអាយវាជាប់អាវាកាំងសិនដើម្បីពេញខ្លួនឯងណាអញ្ចឹងមានពាក្យខ្លះពាក្យគួរសមសុជីវធម៌ទុងទង្គិចណាកូនអានប្រធាននេះគេឲ្យត្រឹមត្រូវគេឲ្យធ្វើអីចូលជើពាក្យក្នុងប្រអប់ទៅយកបំពេញយកទៅបំពេញលម្អខាងក្រោមឲ្យបានត្រឹមត្រូវបាទអញ្ចឹងយើងបានពាក្យវាចេះតែហួសណាកូនណាអត់ឃើញដាច់បាត់ហើយណាសុគួរសមសុជីវធម៌ទុងកិច្ចតោះគួរសមពេញមើលអោះកុំអានពេញទុំបានអានផងអានសិនបាទពេលឃើញដើរពេលយើងដើរជួបស្ត្រីមានផ្ទៃពោះយើងទៅយើងមិនត្រូវដើរអាច្បាស់ប៉ុណ្ណាដើរអីខ្ញុំដើរគាត់ឡើយដើរអីគេដើរអីគេ
ដើរតុងតុងកិច្ចបាទដើរតុងកិច្ចដើរកោសំឬក៏ដើរសុជីវធម៌ចឹងដើរតុងកិច្ចណាបាទចឹងកូនពេញតុងកិច្ចទងគិចស្អីកូនមិនមែនស្អីស្អីមិនស្អីទេបាទអានសូដូចគ្នាដែរប៉ុន្តែស្អីបានត្រូវមើលមើលនេះណាតោះទៀតតោះអានទី2យើងត្រូវប្រើពាក្យយិតចំពោះចាស់ព្រឹទ្ធាចារ្យនិងនាវិការប្រើពាក្យអីចុចចុចចុចចំពោះចាស់ព្រឹទ្ធាចារ្យប្រើពាក្យអីកូនពាក្យគួរសមឬក៏ពាក្យសុជីវធម៌ចឹងហ៎ឥឡូវយើងផ្ទៀងជាមួយទី3ហិនគួនល្អត្រូវមានសុជីវធម៌អូចឹងត្រូវកូនណាតោះពេញនឹងពាក្យចឹងយើងផ្ទៀងគ្នាខ្លះច្រឡំគ្នាដល់យើងអាផ្សេងសិនណាបាទអត់ចាំហ៎ធើនឹងមើលរបាត់ណាកូនណានេះធើនឹងមើលរបាត់អានអត់ចាំមកផងធើនឹងមើលរបាត់អានថាធัวគុនពេញហើយគុនអានឡើងវិញផងអ្នកទាំងអស់គ្នាអានឡើងវិញផងបាទវិញតើអានណាគុន1យើងមិនទៅដើរទង្គិចគាត់ឡើយពីរយើងត្រូវប្រើពាក្យគួរសមចំពោះគេគូភ្លេចរើគាត់គួររើគួរនេះគួររើគួរគួរសមយកបន្តិចក៏បានដែរគួរសមចំពោះចាស់ព្រមព្រឹកតើព្រឹកជាងថៅអាធាព្រឹទ្ធាចារយៈកាចារបាចារយៈ3កូនដល់ត្រូវមានសុជីវធម៌ក្នុងខ្លួនជានិច្ចបាទល្អណាស់អរគុណតោះអញ្ចឹងយើងបន្តទៅសំណេរអានឹងហ្មងតែលោកគ្រូបង្រៀនឲ្យហើយសំណេរដូចលោកគ្រូប្រាប់ម្ដងអញ្ចឹងសំណេរគេចង់ឲ្យយើងចេះអីចេះសរសេរសំណេរមិនសរសេរណាឲ្យយើងចេះសរសេរអញ្ចឹងសំណេរហ្នឹងគឺតាមអានឲ្យចេះសរសេរទៅតាមគ្រូអានហៅគាត់ណាបាទតែដោយសារពេលវេលាមានកំណត់ក្នុងការថតវីដេអូលោកគ្រូជួយកូនចេះអានច្រើនណាអានឡើងវិញអញ្ចឹងសង្ឃឹមថាកូនចេះអានចេះបកខ្លះហើយការសរសេរជាក់ស្ដែងកាន់តែល្អណាកុំភ្លេចហាត់សរសេរជាក់ស្ដែងផងបាទកុំចេះតែអានឥឡូវកូនអានតែម្ដងទៅអត់ចេះទេណាចាំលោកគ្រូប្រាប់បន្ថែមអានសំណេរតាមអានជាមួយគូននៅទីនេះទាំងអស់គ្នាសំណេរកចសសេតាមអានទួតពិនិត្យវៈវៈចំមានខាងក្រោមពុជីវធតាមទីសាធិណៈពេលពេលមកឃើញចាជារីក្រមក្រា
ក្រៅអមក្រមមើលណាបាទលោកគ្រូនំបង្គប់ទាំងអស់គ្នាចាបាទដល់ពេលគុណសេកូនអាចចាំណាអញ្ចឹងក្រមមកន័យថាមានក្រៅជួយញៀនសំជើងក្រៅអមក្រមណាក្រៅអ៊ីគ្រីអានថាក្រមគ្រីតាក្រមគ្រីតូចធំទៀបខ្ពស់មិនគួរមិនសំធ្វើសំប៉ះពាល់កិត្តិយសនាំឲ្យថ្នាំងថ្នាក់បាទកុមារាកុមារីគ្មៀតថ្មីរស់រាយរាក់ទាំងទើបខ្លាយជាពលរដ្ឋម្នាក់មានសុជីវធម៌ជាងក្នុងសង្គមខ្មែរបាទអរគុណតោះដល់សំណួរទីអីមើលទៅណាបាទអរគុណអរគុណគុណនេះហើយនឹងអ្នកដែលកូនដែលតាមដានអានរៀនជាមួយគ្រូណាជាមួយគ្រូជាមួយលោកគ្រូបាទព្រោះដើម្បីបានចំណេះដឹងយើងត្រូវការហាត់ព្រោះណាហាត់ទៅតាមវគ្គរបស់វាអញ្ចឹងយើងបានហាត់អានមកសំណេររីហើយឥឡូវចូលមកសំណួរវាស់ស្ទង់ការយល់បាទអំណានយើងបានអានមេសូយើងបានអានអញ្ចឹងណាតើយើងឆ្លើយបានអសំណួរស្ដៀងនៅក្នុងអំណានយើងដែរទេណាស្ដៀងចាំមើលតើអាស្ដៀងដែរដែរហ្នឹងយើងឆ្លើយបានល្អប៉ុណ្ណាតើសំណួរនៅសាមញ្ញគូនបានអានហើយណាឥឡូវលោកគ្រូអាចស្ដាប់ហើយត្រៀមឆ្លើយគាត់ណាអានសឹបសឹបជាមួយគ្រូក៏បានដែរតា1ពេលជួបចាស់ទុំតើប្អូនត្រូវធ្វើដូចម្ដេច2តើប្អូនគួរប្រើសម្ដីបែបណាចំពោះចាស់ចរិយានិងជួនពីកាយសញ្ញាសួរ3ដើម្បីខ្លាចជាសះល្អមិត្តល្អនិងកូនល្អតើប្អូនត្រូវធ្វើដូចម្ដេចតាដល់វិញកូនឆ្លៃទាំងអស់គ្នាឆ្លៃថាម៉េចឆ្លៃថាពេលជួបចាស់ទុំដកតើចេញណាខ្ញុំត្រូវធ្វើអីបាទនៅចេះគោរពមែនណាចេះឲ្យចេះគោរពឲ្យលំតូននឹងនិយាយគួសំណាកូនណាមិនចឹងហ៎ថាម៉េចពេលជួបចាស់ទុំខ្ញុំត្រូវចេះគោរពឲ្យលំតូនមិនទូទៅទេណាមិនទូទៅទេយើងអាចថាទូទៅតែមិនទូទៅទេពីព្រោះយើងអត់ស្គាល់ផងអញ្ចឹងលុះត្រាតាតែចាស់ទុំដែលយើងស្គាល់មកណាពូមីងនៅក្នុងភូមិយើងហ៎ចុះអ្នកភូមិស៊ីយើងមិនស្គាល់យើងបាក់គោរពដែរតែយើងចេះឲ្យលំតូនបាទគាត់តែញឹមទៅក៏បានដែរណាអឺដូចយើងដើរជួបគ្រូហ្នឹងមិនមែនគ្រូយើងក៏ដែរតែយើងស្គាល់ថាគាត់ថាជាគ្រូហើយណាយើងឲ្យយើងគោរពដូចគ្នាហ្នឹងណាបាទគាត់ថាបើយើងនិយាយរាក់ទាក់អ្នកស្គាល់គ្នាបានយើងរៀបតេបានច្រើនហ្នឹងគាត់ណាបាទអញ្ចឹងវាមិនទូទៅទេវាច្រើនតិចអាស្រ័យអ្នកយើងស្គាល់ដែរណាអញ្ចឹងណាអោខ្ញុំគួរប្រើសម្ដីបែបណាចំពោះអាចចំពោះមុនហ្នឹងបានស្រួលណាដូចពេលអញ្ចឹងចំពោះចាស់ចរានិងជនពិការខ្ញុំគួរប្រើសម្ដីអាណាមានសម្ដីដែរមិញនេះពាក្យសម្ដីដូចគ្នាពាក្យសម្ដីគេសម្ដីគេនេះគូសាមណែបាទមានពាក្យដែរនេះពាក្យសំដីដូចតែគ្នាអញ្ចឹងនេះយើងអាចដាក់បានអញ្ចឹងចំពោះចាក់ចរានិងជុតវិការខ្ញុំគួរប្រើសំដីបែគួបាទគួសំរៈតៈខណ្ឌមិនបែយណាដើម្បីដើម្បីហ្នឹងដូចពួកនេះដែរដាក់មុនគេណាដើម្បីខ្លាយជាសិស្សល្អមិត្តល្អគូនឹងកូនល្អខ្ញុំត្រូវខ្ញុ
ធ្វើអីគេចាមានសុខអាណាសុខអានោះក៏អាចត្រូវដែរណាតាមបងគេថាជាសិស្សល្អមិនល្អគូនល្អសំនួរនឹងវែងណាសិស្សល្អគេធ្វើម៉េចគោរពមែនទេស្ដាប់បាទគោរពគ្រូមែនទេគោរពយើងនិយាយឲ្យខ្លីថ្មីណាគោរពគ្រូផងហ៎ចេះគោរពគ្រូបាទចេះជួយមិត្តភ័ក្តិហើយនិយាយឲ្យខ្លីខ្លីតាមពិតទៅមួយមួយយើងបងយាយច្រើនណាជួយមិត្តខ្លះមែនទេជួយមិត្តខ្លះអញ្ចឹងណាបន្តែយើងនិយាយឲ្យសង្ខេបចេះស្ដាប់គ្រូជាសិស្សល្អស្ដាប់គ្រូល្អមែនទេគួរឲ្យធ្វើអីខ្លះអាស្ដាប់មានច្រើនគួរឲ្យអានអានមែនទេគួរឲ្យធ្វើលំហាត់ធ្វើលំហាត់ដាក់កែនោះណាគួរឲ្យស្ងាត់ស្ងាត់ឃើញវាមានន័យច្រើនណាយើងគាត់និយាយសង្ខេបហីចេះស្ដាប់លោកគ្រូចេះជួយមិត្តភ័ក្តិស្ដាប់ដំបូលមានឪពុកម្ដាយនឹងចេះស្ដាប់ដំបូលមានឪពុកម្ដាយណាដូចជាសុំបីតារៀនហ្នឹងក៏ស្ដាប់ដំបូលមានមុខដែរពុកម្ដាយក៏ឲ្យយើងរៀនអត់ចូលពីណាមករៀនរាល់ថ្ងៃអាកូនឯងមករៀនរាល់ថ្ងៃដូចស្អីមិនពុកម្ដាយឲ្យមករៀនហ្នឹងកូនណាហើយក៏ចង់ឲ្យយើងរៀនចេះអត់បងប្អូនគ្នាមិនក៏ចង់ឲ្យយើងរៀនចេះណាយើងប្រឹងរៀនចឹងគឺគាត់សប្បាយចិត្តជាងគេហើយគ្រូក៏សប្បាយចិត្តដែរយល់ទេចេះគោរពចេះធ្វើការងារខ្លួនឯងណាចេះមើលបងអូនស្អីចឹងទៅណាហ្នឹងគឺចេះស្ដាប់ដំបូងមានឪពុកម្ដាយគឺជាកូនល្អហើយកិច្ចការសំខាន់របស់កុមារគឺអីបងប្អូនកិច្ចការសំខាន់របស់កុមារគឺរៀនសូត្រណាកូនអត់ច្បាស់ហើយណូកិច្ចការដែលជួយផ្ទះហ្នឹងណាជួយកិច្ចការផ្ទះហ្នឹងគឺជាកិច្ចការទី2បន្ទាប់ពីយើងរៀនសូត្រហើយយើងគិតជួយកិច្ចការងារផ្ទះរបស់ឪពុកម្ដាយណាកូនណាឃើញទេហ្នឹងគឺគាត់កាន់តែសុបាយចិត្តតែសុបាយចិត្តធំជាងគេគឺយើងបានរៀនបានចេះដឹងយើងប្រឹងប្រែងរៀនសូត្រទាំងអស់គ្នាបាទណាឆ្លើយខ្លួនឯងចាប់ហើយដើម្បីអលឹងបងប្អូននេះដើម្បីខ្លាជាសិស្សល្អមិត្តល្អនិងកូនល្អខ្ញុំត្រូវស្ដាប់លោកគ្រូបាទស្ដាប់លោកគ្រូអ្នកគ្រូចេះចេះគ្រូស្រឡាញ់ចេះគ្រូស្រឡាញ់ចេះជួយមិត្តបាទមិត្តភ័ក្តិនិងជួយធ្វើកិច្ចការផ្ទះអត់ទេចេះស្ដាប់ដំបូងមានឪពុកម្ដាយកិច្ចការផ្ទះក៏ថែមួយទៀតណាថែមួយទៀតយល់ទេបាទតាឥឡូវដល់លំហាត់ហើយយើងបានរៀនការរៀនពាក្យនេះគេសួរអាចាស់ក៏មានសួរអារៀនហើយក៏មានដែរអញ្ចឹងតើអាហើយហើយនឹងចេះនៅអាហើយហើយក៏ណាឥឡូវហាត់ឆ្លើយណាតនេចាំយើងទៅសេចាំរួចឥឡូវហាត់ឆ្លើយមកដល់អ្នកនេះតោះមើលមួយនាទីតាគាត់សាអានមើលបាទជួររកជួរបដិសន្ធិពាក្យចាស់3ជួររកវេវចនៈនឹងពាក្យមិត្តបាទវេវចនៈស័ព្ទ4ជួររកសតិសសង្ពាករត់អារុបនេះអាចាស់មែនទេទុំរៀនហើយមិញមាន3កណ្ណារនឹងដជាងធរត់អញ្ចឹងតែសតិសស័ព្ទគឺពាក្យទាំងឡាយណា
បាទបញ្យល់គេមកអានេះគឺអន្តររពមានន័យថាម៉េចនេះក៏អន្តររពមានន័យថាម៉េចបាទណាអញ្ចឹងមួយយឺតរោនឹងតជាងណើបាទណាចុងក្រោយគេរោស្អានឹងតបន់តបាទរត់អញ្ចឹងបញ្យល់មកតសាបញ្យល់មកអូនទីសាធារណៈមានន័យថាម៉េចបញ្យល់ពាក្យចុះមកក្រោមទីសាធារណៈទីអីគេទីកន្លែងទូទៅបាទទូទៅប្រើបានទាំងអស់បាទល្អណាស់ជានាមណាកុំភ្លេចនាមផងបញ្យល់ពាក្យអីគេហ៎សុជីវធម៌ក៏ជាអីនាមណាក់ពីនាមដែរបានន័យថាកៅនៅបានល្អណាបានអោដោយល្អមែនណាបាទទៅមើលបន្ថែមមុនណានេះយើងហាក់ឆ្លើយបន្តអសនសិនពេលទៅសេយើងអាចទៅផ្ទៀងសារថ្មីណាកុំឲ្យខុសណោះបាទនេះយើងសាក់ឆ្លើយតបព្រាមព្រាមជាការឆ្លើយតបហ៎ទី2បាយសាបជុំមកខំចាស់ផ្ទុយនឹងអីបាទចាស់មានន័យច្រើនណាស់នៅក្នុងខាងលើមេរៀនខាងលើតកតងនឹងមនុស្សអញ្ចឹងចាស់ទុយនឹងក្មេងហ្នឹងណាតកតងនឹងវត្ថុចាស់ទុយនឹងថ្មីតកតងនឹងនោះក៏ជាតិចាស់ទុយនឹងខ្ចីបាទតើទៅចាស់ទុយនឹងទុំក៏បានដែរប៉ុន្តែភាគច្រើនយើងនិយាយតែចាស់ទុយនឹងខ្ចីមែនណាបាទផ្លៃជើភាគច្រើនយើងហូបទុំមែនណាខ្ចីក៏យើងហូបដែរប៉ុន្តែខ្នោខ្ចីយើងទោះតែចុចទោះស្ងោមែនណាបើទុំយើងញ៉ាំតែមកឆៃឆៅហ្នឹងណាវាស្រួលស្លងតាតោះស្លងមិនហូបកើតវាខុសគ្នាចឹងណាល្ហុងចឹងដែរល្ហុងខ្ចីយើងញ៉ាំអត់សូវកើតទេបើទៅជិចប្រហុកបានណាតែល្ហុងទុំយើងញ៉ាំកើតហ្មងវាផ្អែមហ៎នោះនោះតោះយើងលាយគ្រឿងចឹងណាវាញ៉ាំកាច់មកញ៉ាំដូចស្វាយឲ្យកើតស្វាយញ៉ាំខ្ចីបានណាវាខុសគ្នាតោះទី3វេវិជ្ជណៈសាបចុះមកក្រោមដាក់ពាក្យមិត្តណាគុណហត្ថសាស្ត្រត្រឹមទៅណាលេខរៀងផ្សេងអាកន្លែងផ្សេងពាក្យផ្សេងបាទមិត្តភ័ក្រសំឡាញ់ភ័ក្រសំឡាញ់មើអីមរិយខ្លើពួកម៉ាក់គូកូនបានច្រើនណាគូណាណាសាសនឹកឲ្យលួចជាងគ្រូផងម៉ាតាទី4សាតិសាស័ព្ទបាទមកគូនិយាយខ្លីៗទៅមកយ៉ាងម៉េចយ៉ាងម៉ាពេលសិស្សយើងទៅមើលការរៀបរៀងឡើងវិញរាល់ទី1មកន័យថាម៉េចជានាមន័យថាម៉េចហេបុរីដែនបុរីសីមាប្រទេសឃើញទេកុំមើងងាយលំហាត់ដែនតែណាទៅមើលទៅអាចច្រើនមិនចាំហើយឡើងវិញមើលអូនេះបុរីសីមាសអីសីសងទៅចិញ្ចអានស៊ីបាទអរគុណច្រើនរកទី2រកនឹងតជាងណៅជានាមន័យថាម៉េចបាទបានន័យថាកែវត្បូងពេជ្ររតនៈមែនទេមានតម្លៃណាទាំងអស់នេះមានតម្លៃណោះចឹងហើយគុនបាទបន្ថែមផងគុនណាបន្ថែមផងចុងក្រោយគេរកស្អាតតបតតរៀនតរៀបតមួយរត់ស្អីគេដែលបង្ខំហ៎ដាក់ពាក្យកិរិយាមិនចឹងហីវាយដោយបង្ខំណាវាយដោយបង្ខំឧទាកន្ត្រាក់ឯងកន្ត្រាក់ឯងចាំទេបាទកន្ត្រាក់ដោយបង្ខំមកណាអញ្ចឹងហ៎បាទបាទនេះគាត់ជាការនឹកឃើញមួយតែផ្លិចទៅមើលគ្រូក៏ទៅមើលដែរបាទឧទាហរណ៍វាយរត់បាទអរគុណតោះឥឡូវលោកគ្រូសូមសង្ខេបចូលដល់លំហាត់ខគាត់ណាបាទហ្នឹងគាត់សួរឡើងវិញទូទូឯងកូនខចូលបំពេញអត្ថបទចម្រៀងខាងក្រោមអញ្ចឹងវាតកតងទៅនឹងខាងលើគាត់ណា
ចឹងកូនចាំពាក្យពេចចាំវគ្គវាបានល្អប៉ុណ្ណាតោះអញ្ជើញឡើងមកបំពេញអ្នកនគ្នាអាចបំពេញនៅកន្លែងខ្លួនឯងបាទហើយស្កប់ទៅជួយចាំផ្ទៀងជាមួយគ្នាតោះកូនមិនសោះតែប៉ុណ្្នឹងចាប់ហើយហើយនឹងសរសេរតាមអានតែយឹមតែអានសរសេរផងតោះចាប់ដើមរូវហ្វុតមកកូនបាទពេលមិត្តឃើញស្អីគេបាទឃើញអីគេពេលមិត្តឃើញចាស់សុកចាស់ជាអេបតកចាស់ពេកបតកប៉ុណ្ណាចឹងហ្នឹងចាស់ពេកបតកប៉ុណ្ណោះបាទតោះទៀនក្រុមគ្រាទូទ្រងពីកាមិនគួស្អីគេវាចាមិនគួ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 អីគេវាចាមិនគួប្រើវាចាឬក៏មិនគួមិនសមវាចាអាដាក់មកចឹងហើយលោកគ្រូថាទៅត្រូវហ្មងណាពន្យល់ចឹងដែរយល់ចឹងដែរចឹងមិនឃើញគេទេណាមិនឃើញគេមិនមិនបាទសេះទៅកូនបាទមិនសំវិចាតោះប៉ះពណ៌កិត្តិយសនាំឲ្យនំអត់ថ្នាក់នំអីកូនបាទចាំមើលសេះត្រូវដែរថ្នាំងស្អាមកូនបាទពេលប្រកបជាមួយងើដូចស្អាតវិញទៅថ្នាក់ងើថ្នាំងវិញអញ្ចឹងថ្នាក់បាទអញ្ចឹងកូនណាអូខេតោះកុមារាកុមារីគ្មាក្មៃមានអីគេមានមានក្មៃមានអីគេអាកន្លែងគ្មាក្មៃមើមើអត់ចាំយើងមើមើបាននេះអានេះគេដាក់គ្មេក្មៃរួយរីរយៈតៈហើយដល់ពេលដាក់មានអញ្ចឹងយ៉ាងម៉េចដែរមានសុជីវធម៌ហ្នឹងណាមានក្មៃមានសុជីវធម៌ជាក់បាទបើដាក់រួយរីរយៈតៈមានរួយរីរយៈតៈហើយក៏មានរួយរីរយៈតៈយ៉ាងម៉េចយ៉ាងម៉េចយ៉ាងកែតណាយើងហាត់ទេហ្នឹងមានសុជីវធម៌ជាក់ឬក៏មានរួយរីរយៈតៈអាចកែបានគាត់ថាចាំមើលយើងយល់យ៉ាងម៉េចបន្តមកទៀតតោះមានសុជីវធម៌ជាក់ជាក់មួយទៀតផងអត់ទៅនៅហ្មងឯងមានគេមានសុជីវធម៌តាក់មានអីគេជាក់គាត់មិនចេះហីជាក់ចេះហាក់តាក់អត់ទេខុសហើយគាត់គាត់លុបចេះវិញទៅបានសាប់ពេលវាមានកំណត់ខ្លួនខ្ញុំទៀតអញ្ចឹងទុនហើយទេណាគ្មាក្មៃមានបើតាមលោកគ្រូលោកគ្រូមិនដឹងថាធ្វើខុសហើយមានសុជីវធម៌ជាក់ជាក់ដូចគ្មានអីប្របាក់អីកូនជាក់មិញហ្នឹងចើវាជាអង្គជាក់បតកមួយជាក់នេះជានេះជាគេផ្សេងចែចើវាជាណាជាអង្គជាក់បតកមួយជាក់ថានទៅប៉ុណ្្នឹងទៅហើយប្របាក់លុបសាថ្មីទាំងអស់គ្នាលោកគ្រូក៏ថាអាហ្នឹងក៏ត្រូវបានលោកគ្រូប្រាប់បន្តែមិនដឹងជាត្រូវប៉ុណ្ណាអញ្ចឹងណាគ្មាក្មៃមើលនៅតាមចម្រៀងបាក់ដែរកុមារាកុមារីគ្មានក្មៃមានរស់រាយរយៈតៈវាមិនសូវត្រូវបន្តែថាត្រូវទេណាឬក៏សុជីវធម៌ជាក់ស្អីគេអូនដាក់អីតៃគេទាំងអស់គ្នាជាបាទទើបសំជាពលរដ្ឋល្អណា
ណាស់នឹងជាស្អីជាស្អីរបស់ពុកម៉ែជាកូនបាទកូនមិនហ្នឹងហ៎នឹងជាកូនល្អរបស់ពុកម៉ែហ្នឹងកូនណាបាទកូនគាត់សម្រាប់ដែរអញ្ចឹងកូនបំពេញផងកូនណាបាទហើយចុងក្រោយនេះគេឲ្យតែងតបាសឥឡូវលោកគ្រូនាំតកូនឆ្លោយទៅកូនណាលោកគ្រូនាំតឆ្លោយទេតាឥឡូវកូននៅនឹងកូនសាក់តែងមើលកូននៅកន្លែងកតែងណែកូនឃើញរូបតែកូនតែងរបស់អីតាក់ទងនឹងរូបផ្ទះចាស់ទីដូចជាមិនបរោះសោះកូនត្រូវតែអត់បរោះបាទលោកតាទៅបានហើយហ្នឹងណាយើងកុមារីសូមផ្ទះលោកតាឃើញហ្នឹងយើងចេះប្រើយើងស្ដាប់ទៅវាងាយយល់ហ៎រូបទី2យើងតែងរបស់អីគេអ្នកគ្នាកុមារីចេះអីគេចេះចេះគាត់មកគ្នាបាទចេះនិយាយគួសមជាមួយស្ត្រីមែនណាស្ត្រីហ្នឹងមានតៃពោះប៉ុណ្ណោះយើងគិតចឹងដែរអញ្ចឹងសរសេរថាកុមារីចេះនិយាយគួសមជាមួយស្ត្រីមានតៃពោះពោះមកមកឲ្យកូនចេះគណៈកូនចេះលោកគ្រូសុបាយចិត្តលោកគ្រូត្រៃអអញ្ចឹងហើយយើងកាយរៀនរបស់យើងក៏លឿនទៅទៅមុខនៅក្នុងអស់គ្នាបាទអញ្ចឹងកុំវិចកូនហាត់និយាយហើយកូនចេះនិយាយហើយសរសេរបំពេញផងនឹងអស់គ្នាបាទអរគុណច្រើនបាទអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយបងណាដើម្បីរៀនបន្តទៀតមេរៀនក្រោយគឺវិជ្ជកមេរៀនទី47បាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ